អឺណែដូចខ្វះកន្លែងនេះណែនឹងឯងនេះមិនខ្វះកន្លែងអាឃើញគេមកឈឺកន្លែងហ្នឹងហើយនឹងឯងមកឈឺកន្លែងហ្នឹងដែរណែយើងមកឈឺមុននឹងឯងថ្ងៃមកក្រោយយើងទេយើងមកមុនយើងមកមុនហើយយើងប៉ះបាច់ក្បាលលើប្រាប់ថាយើងមកមុនយើងឈឺកន្លែងហ្នឹងមុន នាងឯងមានស្អីសម្អាងថានាងឯងមកមុននោះ យើងមានយើងសម្អាងនេះអាចយើងឈឺឡើងមកភ្លុកហើយហើយនឹងឯងមិនទាន់ចេញស្អីផងនោះនឹងឯងមកក្រោយយើងឥឡូវយើងអង្គុយឡើងបែកអស់លេងហើយនេះ ងាប់នាងឯងស្អីងោនាងឯងស៊ីស្អីគេក៏ស្អុយស្អុយម៉េះ គុំចេះយើងស៊ីស្អីក៏បានដែរទឹកបាយនឹងឯងមែនហើយប្រឡាក់យើងអស់លេងប្រឡាក់គូតយើងអស់លេងយើងទៅលៀងគូតចេញហ៎ នាងឯងទៅលៀងឯណានោះនោះយកត្រីស៊ីគូនោះ អូ ត្រី យ ធំធំអើយ ជាប់គូតនេះងាយឡើង ដឹងទេបន្តិចត្រីស៊ីគូតបាត់ឯនោះ អូយអូយនាងអើយនាងចាប់គូត នាងឯងយកត្រីស៊ីគូតនាង អត់អីទេនាងហាត់នេះរងទៅលេងសិនហាត់ក្រកុយសិនណានេះអើយជួបនឹងនឹងទៀតអាអង្គុយយើងអង្គុយឈឺអីលេងនោះជួបនឹងឯងឥឡូវអង្គុយលេងនោះជួបនឹងឯងទៀតយេ ស្មាយើងចង់ជួបនាងឯងខ្លាំងណាស់ហើយ ហើយស្មាយើងចង់ជួបមុននឹងឯងខ្លាំងណាស់មែនមុននឹងឯងឡើងដូចគោយន្តបោតតាំង ថាមុខ យើងមកអង្គុយមុនសិនណា យើងមកអង្គុយមុន យើងមកអង្គុយមុនចេះ ហើយយើងមកអង្គុយមុន ចេះយើងមកនេះនេះមានស្នាមមានហ្វតាងយើងអង្គុយលើអាចនេះអាឡូអាឡូសាធុសាធុទៅណាម្ដងនោះកុំឲ្យជួបនឹងនឹងទៀតហើយ ស្មាយើងចង់ជួបនាងឯងនេះឯងអូយលោកឯងទៅណាកុំឲ្យជួបលោកអើយកុំឲ្យជួបនាងនឹងទៀតសើយនោះសើយអើយទីនំ ចាពីណារកអីមែន យើជួបពីស្អីគេនឹងទេ ឯស្មាយើងនេះចង់ជួបនឹងឯងណាស់មែនយេទៅណាមកណាក៏ជួបរហូតទៅរហូតជួបរហូតយី យើស្មាយើងចង់ជួបនាងឯងណៃមិញឃើញនៅនោះសោះឥឡូវមិនលក់ដូរស្អីគេទៀតហើយ ស្មាយើងចង់ជួបនឹងឯងណាស់មែនបើមួយរឿងហ្នឹងមានតែយើងពីរនាក់នេះហើយបើមួយទៀតដេកឡើងចំទឹកថ្ងៃជួនហើយដេកតាំងពីព្រឹករហូតដល់ម៉ោង8ម៉ោង9វាភ្ញាក់ហើយវាស៊ីតបាយហើយឥឡូវវាដេកទៀតហើយហើយបើមួយទៀតចាក់លួយគេប៉ុន្តែឥឡូវវាចាក់ហើយវាមកដល់រឿងហ្នឹងវាត្រូវចាប់ហើយបើមួយទៀតជូនគេទៅពេទ្យហើយស្មាយើងចង់ជួបនឹងឯងណាស់មែនបើមួយរឿងហ្នឹងមានតែយើងពីរនាក់មិនដាក់តួយើងពីរនាក់ យើឥឡូវយើងមិនបាច់ទិញស្អីទេមួយថ្ងៃមួយថ្ងៃយើងដើរជួបតែនាងឯងហ្នឹងយើងលែងទិញអត់ទិញ ចូលតូបឲ្យងត់ទិញ1 2 3ចូលទៅទៅទៅអូហើយបាត់រៃស្មាយើងចង់ជួបនឹងឯងណាស់មែន ដឹងស្អីទេអ៊ំឯងមកកាន់ដៃបងដឹងមកនេះណា ប្រសាទញ្ញាសិនបងអើយភ្លេចមកមកអាមួយហ្នឹងឲ្យវាចាក់លុះវិញអត់ចាក់ហើយថ្ងៃហ្នឹងចាក់បានប៉ុន្មានកង់មួយកង់អូចាក់បាក់មួយកង់ហ៎អូយទៅទៅកូនគេអាសាមែនណោះកូនគេរលុយបានរហូតមួយខែមួយខែនឹងចូលប្រហែលពាន់ប្រហែលម៉ឺនទេនេះមើលព្រឹកព្រឹកឡើងទៅរៀនថ្ងៃឡើងចាក់លូធ្វើការសំណង់មកបន្តិចទៀតធ្វើការសំណង់ហើយបន្តិចទៀតថតរឿងថតរឿងហើយគេថាមិនទាន់ចាប់ផងទៅដេកអឺដល់ពេលគេដាស់ឡើងបើកថ្មីក៏រួចទេថាអូថតចប់ហើយ ដល់ពេលព្រលឹមឡើងឡើងម៉ោង4ម៉ោង5មកទូរស័ព្ទជួយរ៉េឲ្យលុយហូរចូលទៀមបាច់ទៅនេះមិនបាច់និយាយហ្មងលុយជើងជួយរ៉េអើយចូលនឹងអាសាជួយម៉ាយអើស្បូលុយចាយមិនរាល់ថ្ងៃនេះចូលហាមលុយជាប់ក្នុងកប៉ាល់ក៏មានហ៎ ណែអាណាឲ្យនាងឯងមកនិយាយមួយសង្សារយើងនេះ ជុំមិនស្អីគេនឹងទៀតមួយខ្មោចងំពងថ្ងៃ3មុនឡើងស្លេកនោះឡើងស្លេកបំបំហើយម្សៅឡើងបកចែ អើយស្មាយើងចង់ជួបនាងឯងនេះឯងឥឡូវមកនិយាយមួយសង្សារយើងទៀតជាមួយយើងចម្រាំជានាងឯង ចាយ៉ាងម៉េច ចុះវាយមកចាមក វាយពីវាយទៅឲ្យល្អមើលវាយទៅទឹកទី1វងវងងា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  ណែណែណែវាយគ្នាស្អីសងលុយថែមទុកជួលណាអត់បងឲ្យបងទេបងឲ្យលឿន ឃើញ អត់អត់មានអស់លុយទេត្រូវតែបងឲ្យលឿន អូខ្ញុំអស់លុយហើយចាំពី បងលុយលឿនចាញ់អត់មានឲ្យនៅទេបងលុយដល់ចាញ់ទៅហើយបន្ទប់បើថានៅហើយនៅទៅថៃចាំបាច់យកសម្រាប់មកកឲ្យវាយតាប់ឡងដេកដល់កន្លែងដេកម៉ាត់ហើយកោតដេកមិនទៅលោកឲ្យស្អុយល្ងោងនេះ ហើយកុំចេះរឿងហ្នឹងខ្ញុំចូលចុកដៃខ្លាំងធម្មជាតិ ណែធម្មជាតិឡហើយស្អីវិញស្អុយកកហ្នឹងក៏លួង នាងនឹងហោះមកពីពេទ្យវិញណាមែនហ្នឹងអឺហោះមកពីពេទ្យវិញអឺមកក្បាលសក់ទៅទៅពេទ្យចឹងអឺចិត្តអាគេទេអឺ ឯងទៅក្បាលនេះឯងមែន ណែ មួយឈឺ ហើយកុំចេះលើសងលុយថៃបន្ទប់ជួអញហើយលើចាញ់ហើយ ចាំពីទីថ្ងៃទីមក អើនេះ អូយដឹងមានលុយទេ មកអេសាគឺទុននីតិរបស់វាគឺកំចាត់ធូលីដីហើយវាជួយបំបត្តិមុនវាជួយបំបត្តិជាប់មកបងហើយបងបងខ្លះគាត់យល់ច្រឡំថាសម្លេងជាមួយសារបស់យើងគឺជាសម្លេងរួមមួយ make up អត់ទេបងបងសម្លេងជាមួយសារបស់យើងគឺជាសម្លេងព្យាបាលមុនក្រូផេនហ្មងពេលបងបងជួបនៅលើផ្ទៃមុខបងបងទៅគឺវាជួយបំបត្តិមុនមិនថាមុនតូចមុនធំមុនក្បាលខ្មៅមុនកន្ទុះហើយថែមនឹងជួយជំរុញកោសិកាចាស់ចាស់មុនកោសិកាថ្មីថ្មីវាថែមនឹងជួយបញ្ចុះរូនញើរបស់យើងទៀតបងបងហើយមិនត្រឹមតែជួយបំបត្តិមុនទេវាថែមនឹងជួយបំបត្តិស្នាមស្នាមសរការញិចមុនស្នាមចុះស្រាវហើយចំយូរខែយូរឆ្នាំឡើងអាចរយឡើងសរសៃក្រហមនឹងគឺជួយបាត់គ្រប់ប្រភេទតែម្ដងបងបងហើយពេលបងបងលាងហ្វុំនឹងមុខនេះខែបងមកប្រកាសតែច្រាបានសាល្អទេគឺវានៅកំតិចម្សៅធូលីដីដែលវាកាន់នៅក្នុងរូនញើបងបងជើជើដែលបងបងមើលនឹងថ្មីស្ទែតឃើញទេចង់ឲ្យបងបងត្រូវជួយជាមួយនឹងសម្លេងជាមួយសាមួយតង់ទៀតពេលបងបងជួបមកគឺវាកំចាត់ធូលីដីកំតិចម្សៅជាប់នៅក្នុងជាប់នៅប្រទេសសម្លេងហ្នឹងអូអាលេងតែម្ដងបងបងបងមើលនៅលើសម្លេងហ្នឹងតើគឺសុទ្ធតែទលី ធូលីដីតែម្ដងចាស់ហើយសម្លេងជាមួយសាររបស់យើងគឺផលិតតាមប្រព័ន្ធសង្លាបច្ចុប្បន្នបើសិនជាបងបងចង់បានរឿងស្រីមរឿងស្វារឿងស្អាតបងបងអាចមកសាកប្រើជាមួយនឹង Skinny បាន Skinny គឺជាប្រភេទគាត់ធញ្ញជាតិសុទ្ធញ៉ាំតប៉ះពាល់ដល់សុខភាពយើងនៅថ្ងៃខាងមុខទេបងបងហើយពេលដែលបងបងញ៉ាំទៅវាជួយសម្រួលដល់ការបន្ទោបង់របស់យើងជួយឲ្យយើងគេងលក់ស្រួលជួយសម្រួលសពាធឈាមជួយគ្រប់គ្រង cholesterol នៅក្នុងខ្លួនកាត់បន្ថយភាព stress បងបងញ៉ាំមួយចំណិតតូចមុនពេលដែលបងបងចូលគេងព្រមឡើងមកគឺបងបងបាត់ជើងរបស់តែម្ដងបងបងអត់មានធ្វើឲ្យយើងវើមុខធីងថងអីទេបងបងហើយពេលដែលបងបងញ៉ាំ Skinny ទៅក្លោបងបងគឺស្រកបែបធម្មជាតិតែម្ដងបងបងហើយពេលដែលបងបងប្រើប្រាស់ជាមួយនឹង Skinny អស់ហើយបងបងកុំបោះសបកនេះទីចោលបងបងសយឲ្យ5ទៅមកបដូរយក Skinny ថ្មីទីបានភ្លាមភ្លាមមកបើសិនជាបងបងចង់បានផលិតផល Skinny និងសម្លេងជាមួយអេសាបងអាចរកតាមផ្សារតាមតូមឬក៏ទីកន្លែងឬក៏chat ទៅ page ដែលនាងខ្ញុំដាក់នៅខាងលើនេះបាន។